សូមអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាអបអរសាទរឯកឧត្តមគួយចម្រើនត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជក្រឹត្យប្រោសព្រះរាជទាននៅគ្រឿងអិសរិយយសអភិបាលខេត្តព្រះសីហនុថ្មីឯកឧត្តមគួយចម្រើនបន្ទាប់ពីបានផ្ទេរភារកិច្ចពីខេត្តកំពង់ចាមមកជំនួសតំណែងឯកឧត្តមយុនមីនរួចមកបានធ្វើឲ្យប្រជាពលរដ្ឋខ្មែររស់នៅខេត្តព្រះសីហនុផ្ទាល់ក៏ដូចជាប្រជាពលរដ្ឋខ្មែររស់នៅតាមបណ្ដាខេត្តផ្សេងទៀតហាក់មានចិត្តសប្បាយរីករាយនិងមានអំណរសាទរជាខ្លាំងតែម្ដងដល់ឡែកនារសៀលថ្ងៃច័ន្ទទី2ខែធ្នូឆ្នាំ2019យោងតាមរយៈគណនី Facebook Page ឈ្មោះប្រជាជនខេត្តព្រះសីហនុបានមានការបញ្ជាក់អំពីដំណឹងដ៏រីករាយមួយដែលព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីចាស់បានចេញព្រះរាជក្រឹត្យប្រោសព្រះរាជទាននៅគ្រឿងអិសរិយយសដល់ឯកឧត្តមគួយចម្រើនដែលមានខ្លឹមសារទាំងស្រុងដូចតទៅសូមគោរពជូនពរនិងអបអរសាទរជូនចំពោះឯកឧត្តមគួយចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុក្នុងឱកាសដែលឯកឧត្តមត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រោសព្រះរាជទាននៅគ្រឿងអិសរិយយសជាតុបកាតាមសេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមបួងសួងដល់អស់ទេវតាតាមជួយបីបាច់ថែរក្សានិងការពារប្រសិទ្ធពរជ័យជូនឯកឧត្តមនិងលោកជំទាវសូមប្រកបដោយសេចក្តីសុខសុភមង្គលសុខភាពល្អបរិបូរដើម្បីបន្តរួមចំណែកកសាងជាតិមាតុភូមិកម្ពុជាកាន់តែរីកចម្រើនថែមទៀតគួរបញ្ជាក់ថាគ្រឿងអិសរិយយសជាតុបកាគឺជាគ្រឿងអិសរិយយសថ្នាក់ខ្ពស់ចាស់ថ្នាក់ខ្ពស់បំផុតនៃព្រះរាជាណាចក្រកម្ពុជាចាន់គឺជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាស់ឯកឧត្តមគួយចម្រើនត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជក្រឹត្យប្រោសព្រះរាជទាននៅគ្រឿងអិសរិយយសថ្នាក់តុបកានេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រង់ទៅប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា